ឧបត្ថម្ភដោយ Le Lives by Green Pride Brand Secret Me ទំនាក់ទំនងតាមលេខទូរស័ព្ទ099 14 88 654ចាសសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងមកបង្ហាញបងប្អូនពីរបៀបញ៉ាំកញ្ឆែតជាមួយមីសួរចាជាដំបូងនេះខ្ញុំមានកញ្ឆែតស្រស់តែបេះលាងសម្អាតរួចហើយតបមកខ្ញុំមានទឹកក្តៅណាដាំទឹកឲ្យក្តៅហើយយើងចាក់ស្រោចទៅលើកញ្ឆែតឲ្យរៀងស្លោកណាត្រៀមទឹកកកឲ្យដាក់កញ្ឆែតនឹងចូលទៅដើម្បីឲ្យកញ្ឆែតយើងងាយស្រួយនិងស្រស់ល្អវាច្រប់ឆ្ងាញ់ចាដាក់ត្រាំវាចោលអញ្ចឹងទៅចាបន្ទាប់មកគ្រឿងផ្សំផ្សេងទៀតខ្ញុំដាក់ដូចជាមានបង្គាស្រស់ចានេះបកលាងសម្អាតរួចហើយនឹងបង្គាស្រស់ហើយនឹងមឹកស្រស់ដូចគ្នាចាទាំងអស់នោះលាងសម្អាតរួចអស់ហើយប៉ាតេចាប៉ាតេហាន់ពុះវាជា2ហើយយើងហាន់វាជាកង់ប្រទះតូចប៉ុណ្ណឹងទៅហើយនឹងមានមីសួរចាមីសួរនេះខ្ញុំយកមីសួរស្រស់គឺមិនបាច់ត្រាំទឹកទេណាចាគឺប្រហែលជាកន្លះខាំហើយបន្លែចាខ្ញុំមានខ្ទឹមម្ទេសហើយម្ទេសខ្ញុំដាក់ទៅ4គ្រាប់ទេព្រោះអីខ្ញុំហូបហឹរបានបងប្អូនគាត់ចូលចិត្តហឹរខ្លាំងក៏ដាក់ហឹរច្រើនជាងហ្នឹងទៅតើមកមាននេះគេហៅថាជីឆាយដាក់ទៅបែបប្រអប់ឈ្ងុយចំពោះមនុស្សដែលយើងត្រូវធ្វើហ្នឹងគឺញោមគឺដាក់ជាទូទៅគេដាក់ហ្នឹងខ្ញុំធ្វើតាមលក្ខណៈរបស់ជនជាតិថៃហើយមានស្លឹកខ្ទឹមក្រូចឆ្មាពេញប៉ោះយកផ្លែធំហើយយើងហាន់វាចំណិតតូចអញ្ចឹងទៅហើយខ្ញុំមានទឹកខ្ទឹមជ្រក់ចាទឹកជ្រក់ខ្ទឹមឬខ្ទឹមជ្រក់ហ្នឹងណាចានៅនេះគឺគេធ្វើជាលក្ខណៈកែវអញ្ចឹងដើម្បីយើងងាយស្រួលហើយមានទឹកស្ករចាទឹកស្ករនេះខ្ញុំធ្វើដើម្បីទុកសម្រាប់ធ្វើញ៉ាំអីអញ្ចឹងគឺវាងាយស្រួលវាឆាប់ចូលជាតិមានទឹកត្រីនេះប៊ីចេងចាប៊ីចេងដាក់តែបន្តិចទេណាបងប្អូនដែលគាត់មិនហូបប៊ីចេងគឺមិនបាច់ដាក់ក៏បានដែរចាបន្ទាប់មកខ្ញុំដាក់ម្ទេសមើមខ្ទឹមណាបុកវាឲ្យរឹងមាត់បន្តិចទៅចាឥឡូវនេះឃើញថាមាត់វាប៉ុណ្ណឹងបានណាឥឡូវខ្ញុំទុកវាមួយឡែកសិនចាឥឡូវនេះទឹកពុះហើយខ្ញុំស្រស់ប៉ាតេណាចាស្រស់ចោលប្រហែលជា5វិនាទីអីបានហើយចាឥឡូវនេះបានហើយស្រង់មួយទុកម្លាយទៅចាបន្ទាប់មកស្រង់មីសួរចាការស្រស់ដើម្បីឲ្យងាយស្រួលយើងត្រូវមានកត្រងមួយអញ្ចឹងមកចាបន្ទាប់មកនេះមឹកនឹងបង្គាស្រស់វាទៅចាប៉ុណ្ណឹងបាន3នាទីនេះគឺបានហើយស្រង់វាចេញមកចាឥឡូវនេះយើងធ្វើការផ្សំទឹកញ៉ាំដាក់ទឹកខ្ទឹមជ្រក់នេះចំនួន2វែកកន្លុកទូប៉ុណ្នេះណាចាទឹកស្ករ1វែកទឹកត្រី1វែកចាប៊ីចេងមួយចូលកូនលព្រានេះទៅណាកូនលព្រាទូចនេះដាក់ម្ទេសដែលយើងបុកហើយនឹងខ្ទឹមហ្នឹងដាក់ចូលទៅតោះមកដាក់ទឹកក្រូចឆ្មាសម្បាច់ក្រូចឆ្មាចូលចានៅពេលសាប្រៃយើងផ្សំនៅពេលហ្នឹងទៅណាហើយខ្ញុំថែមទឹកស្ករ
กลาเปรี้ยบายติดให้ตึกไตรกลาเปรี้ยบายได้ให้นังกรุชมาจับตบมัดได้เกียโจเตอร์ให้นังปัดเต้ตบมัดได้เป็นป้อให้นังปลายกรุบหมกเลยยังเตรียมตกนะđã cho tới để đậm xúa cho đậm xúa trâu tận tới là bây giờ nghe xúa không ca cho bỏ đó cho tới chàแต่ปนังคือเรียบร้อยให้น้องโป๊ะเรายังเรียบจำđãจานเพลทกันchàบางโป๊ะนี่เรียบร้อยให้นะchàเรายังโผล่ไอเมอนะchàเรายังโผล่นะช่างไงจับบางคนขึ้นชายกับชายđóคือสวยขยอกมองnhưng soiอย่างนั้นตามแต่ก้อนคือสวยอย่างเต้นcái này đồ chiên cứ là món chắc nênខ្ញុំក៏សូមអរគុណបងប្អូនផងដែរតាមដានទស្សនាវីដេអូរបស់ខ្ញុំហើយបងប្អូនកុំភ្លេចចុច Subscribe ផងណាដើម្បីទទួលបានវីដេអូថ្មីៗជាបន្តទៀត